អូខេសួស្ដីអ្នកនរគ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពី skin care product មួយនេះថារបស់ខ្ញុំប្រើប្រាស់សម្រាប់លាបមុខរាល់ថ្ងៃអីចឹងណាអញ្ចឹងយេទោះបីជាមុខខ្ញុំអត់សូវល្អក៏ដោយតែខ្ញុំជួយចិត្តចំណាយលុយទៅលើរបស់អីដែលលក្ខណៈថាយេ typical thing ហ្នឹងហើយហើយចឹងនៅក្នុងវីដេអូហ្នឹងក៏ខ្ញុំបង្ហាញអ្នកទាំងអស់គ្នាពីពាក្យមួយមួយដែលខ្ញុំ oh my god this filter ខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីពាក្យមួយមួយដែលដែលរបស់ប្រើប្រាស់ហ្នឹងណាពាក្យរបស់ប្រើប្រាស់ហ្នឹងជាភាសាចិនផងដែរโอเคចឹងរបស់នេះគឺខ្ញុំប្រើមុនគេគឺជាហ្វូមលាងមុខរបស់ខ្ញុំហ្វូមលាងមុខភាសាចិនគឺយើងប្រើពាក្យថាជា面水ជា面水ជា面水ដែលសំវាជាផលិតផលបែប cleanser វាជាហ្វូមចឹងវាមិនមែនដូចហ្វូមខ្ញុំលាងមុខធម្មតាវាបែប cleanser ចឹងគឺយើងប្រើពាក្យជា面水នឹងមកឯងជា面水បន្ទាប់មកខ្ញុំ apply នៅវីតាមីន C ហ្នឹងរបស់ជប៉ុនចឹងវីតាមីន Cសេរ៉ូមអញ្ចឹងគឺយើងប្រើពាក្យឈ្វេឈីងឈ្វេឈីងហៅឈ្វេឈីងគឺជាបែបវីតាមីន C អញ្ចឹងវីតាមីន C ឈ្វេឈីងហៅតែវីតាមីន C ឈ្វេឈីងឈ្វេឈីងបន្ទាប់មកទៀតខ្ញុំដាក់ toner ផលិតផលរបស់ Naturally Republic toner គឺយើងប្រើពាក្យថា爽膚水爽膚水爽膚水បន្ទាប់មកទៀតមួយនេះគឺវាគ្នាវាមួយអំបញ្ញមិញអូខេអញ្ចឹងពាក្យរបស់ moisturizer អានេះវាបែបជា emulsion ហើយវាក៏ជាបែប moisturizer ដែរអញ្ចឹងគឺយើងអាចប្រើពាក្យថា保湿霜保湿霜保湿霜ហើយនឹងចុងក្រោយគឺយើងមិនភ្លេចទេ sunblock អញ្ចឹងពាក្យថា sunblock គឺយើងប្រើពាក្យថា防晒油防晒油防晒油អានេះបន្ថែមសម្រាប់អ្នកទាំងអស់គ្នានេះគឺជាអាក់ណេគ្រីមម្យ៉ាងដែលខ្ញុំប្រើពេលណាដែលយើងមុខក្បាលមុនរបស់យើងវាមានឡើងនៅមុខដូចថាវារហូតចេញខ្ទុះខ្ទុះមកអញ្ចឹងយើងលេបភែហ្នឹងដែលពាក្យហ្នឹងគឺភាគច្រើនគឺយើងអាចប្រើប្រាស់ពាក្យហ្នឹងថាភែអាក់ណេហើយរូស្វងរូស្វងភែអាក់ណេរូស្វងភែអាក់ណេរូស្វងអញ្ចឹងសម្រាប់អ្នកចូលចិត្តវីដេអូបែបហ្នឹងកុំភ្លេចជួយ subscribe or follow yeah what yeah follow មកកាន់ខ្ញុំនៅក្នុង TikTok ហ្នឹងហើយកុំភ្លេចជួយ subscribe YouTube channel របស់ខ្ញុំខ្ញុំដាក់នៅក្នុង description yeah អញ្ចឹងអរគុណសម្រាប់ការទស្សនាអ្នកទាំងអស់គ្នាជួបគ្នាពេលក្រោយទៀត bye